មើលទៅប្រធានាធិបតីបេដងដៃវឡូដឹមសាលែនស្គីទ្រាំលេងបានទៀតហើយនៅថ្ងៃនេះលោកសាលែនស្គីបានអំពាវនាវឲ្យអង្គការសហប្រជាជាតិបើកឲ្យមានការស៊ើបអង្កេតត្រង់ទ្រាយធំមួយជុំវិញសកម្មភាពដកខុសខើរបស់រុស្ស៊ីនៅក្នុងទឹកដីអ៊ុយក្រែនយ៉ាងណាមិញយ៉ាងណាចំងឲ្យលុបឈ្មោះប្រទេសយកនុយក្លេអាមួយនេះចេញពីបញ្ជីសមាជិកអង្គការ UN តែម្ដង ការបបាកសម្ដេចធ្ងន់ធ្ងន់ពីលោកសាលែនស្គីនេះគឺបន្ទាប់ពីលោកបានចោតប្រក annt ថារុស្ស៊ីមានកိုလ်បំងអបាញ់មីស៊ីលចំផ្សាទំនើបមួយកលែងនៅក្នុងទីក្រុងកូមែនឈុកកាលពីពេលថ្មីថ្មីនេះដែលបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់18នាក់ស្លាប់និងមនុស្សរាប់ត្រឹមអ្នកផ្សេងទៀតរងរបួសតាមរយៈវីដេអូដដែលនោះលោកសាលែនស្គីបានលើកឡើងថាលោកវ៉ូឡាឌីមពូទីនបានខ្លាយជាភៀតវាកកឲ្យហើយក៏កំពុងតែធ្វើភៀតវាកកម្មមិនលួសថ្ងៃនោះឡើយ ក្រោមផលខាងលើលោកសាលែនស្គីបានធ្វើការអំពាវនាវឲ្យប្រទេសជាសមាជិករបស់អង្គការសហប្រជាជាតិទាំង193សម្រាប់បណ្ដាញរុស្ស៊ីចេញពីអង្គការដោយយោងតាមមាត្រា6នៃធម្មនុញ្ញរបស់ UN ដែលចែងថាបើសមាជិកអង្គការណាមួយបានរំលោភបំពានម្ដងហើយម្ដងទៀតទៅលើគោលការណ៍ក្នុងធម្មនុញ្ញនេះនឹងត្រូវបណ្ដេញចេញដោយមហាសន្និបាតអង្គការសហប្រជាជាតិតាមអនុសាសន៍របស់ក្រុមប្រឹក្សាសន្តិសុខជាតិ ដោយឡែកបើនិយាយមកលើរុស្ស៊ីវិញឯអគ្គរដ្ឋទូតទូតរបស់រុស្ស៊ីប្រចាំអង្គការសហប្រជាជាតិលោកឌីមិត្រីវផូលីនយ៉ាសគីបានប្រាប់ទៅកាន់ក្រុមប្រឹក្សា UN ថាការវាប្រហារមជ្ឈមណ្ឌលលក់ទំនិញនៅក្នុងទីក្រុងខលមចុកនោះមិនមែនជាស្នាដៃរបស់កងទ័ពរុស្ស៊ីនោះឡើយលោកបានគូបញ្ជាក់ថា អាវុធបាញ់ចំគោលដៅច្បាស់ច្បាស់របស់រុស្ស៊ីបានបាញ់ទៅដល់គោលដៅទៅកាន់ក្លៀងអាវុធដែលអាមេរិកនិងអឺរ៉ុបបញ្ជូនមកឲ្យអ៊ុយក្រែននៅក្នុងទីក្រុងក្រាម៉ាតចុកប៉ណូផ្សារទំនើបដែលជួបគ្រោះថ្នាក់នោះគឺនៅឆ្ងាយពីកន្លែងដែលខ្លួនបានបាញ់មីស៊ីលឆ្ងាយណាស់ដូច្នេះហើយឧបតវហេតុនេះអាចជាការប្រឌិតរឿងដោយអ៊ុយក្រែនទៅវិញទេ។ សព្វជំរាបជូនថាកាលពីថ្ងៃច័ន្ទសប្តាហ៍នេះផ្សារទំនើបមួយនៅក្នុងទីក្រុងក្រមមឈុកបានរងការវាយប្រហារតាមផ្លូវអាកាសបណ្តាលឲ្យមនុស្សស្លាប់ជិត20នាក់ហើយពាក់ព័ន្ធទៅនឹងរឿងនេះលោក Zelensky បានស្នើសុំជាថ្មីឲ្យអង្គការ NATO និង UN ຈັດវិធានការបន្ទាន់ទៀតលើប្រទេសរុស្ស៊ីនៅពេលថ្មីៗនេះប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានមានប្រសាសន៍ថា រុស្ស៊ីកំពុងតែព្យាយាមមកសាងកំណត់ទំនង់ល្អជាមួយនឹងក្រុមតាលីបង់ហើយលោកចុងឃើញគ្រប់ជាតិសាសន៍នៅក្នុងប្រទេសនេះចូលរួមក្នុងការអភិវឌ្ឍប្រទេសផងដែរໄសេចក្តីថ្លែងការថ្មីរបស់លោកវ្លាដីមៀពូទីននេះត្រូវបានធ្វើឡើងអំឡុងពេលដែលលោកកម្ពុជាជួបពិភាក្សាជាមួយលោកអ៊ីម៉ូលីម៉ាដែលជាប្រធាននាយកប្ដីនៃប្រទេសហ្សាក៊ីស្ថាន ហើយនេះក៏ជាដំណើរទស្សនកិច្ចដំบูรបង្អោះផងដែររបស់លោកវ្លាឌីមៀពូទីនបន្ទាប់ពីបានផ្ទុះសង្គ្រាមយ៉ាងធំនៅប្រទេសអ៊ុយក្រែនមកតាមរយៈរបាយការណ៍ពីសារព័ត៌មានអាចារ្យសារ៉ាគេទទួលបានថាលោកវ្លាឌីមៀពូទីនបានសម្ដែងចំណាប់អារម្មណ៍ក្នុងការកសាងកិច្ចសហប្រតិបត្តិការជាមួយនឹងក្រុមតាលីបង់ដោយបានមានប្រសាសន៍ថាយើងនឹងធ្វើគ្រប់យ៉ាងដើម្បីស្ថានការណ៍ក្នុងប្រទេសនេះប្រែជាធម្មតាវិញ លោកបានតរថាយើងកំពុងតែព្យាយាមកសាងទំនាក់ទំនងជាមួយក្នុងក្រមនយោបាយដែលកំពុងតែគ្រប់គ្រងស្ថានភាពនេះហើយលោកបានសម្ដេចក្តីសង្ឃឹមផងដែរថាក្រមគ្រប់ផ្សះជាតិទាំងអស់នៅអាហ្គានីស្ថាននឹងចូលរួមស្ដារប្រទេសឡើងវិញ ដោយឡែកគណៈដែលប្រទេសទាំងពីររុស្ស៊ីនិងអាហ្គានីស្ថានក compung តែរងតនកម្មពីបੰដាប្រទេសលោកខាងលិចនោះប្រទេសទាំងពីរនេះបានទៅនឹងចុះហត្ថលេខារួមគ្នាការពិសបាដាមុនដើម្បីពង្រឹងវិស័យពាណិជ្ជកម្មរួមគ្នាផងដែរលោកមហាម៉េតគណៈកម្មាធិការនៃផ្នែកពាណិជ្ជកម្មនិងឧស្សាហកម្មរបស់អាហ្គានីស្ថានបានមានប្រសាសន៍ថាយើងចង់រឹតចំណងទំនាក់ទំនងទ្វេភាគីនៃប្រទេសទាំងពីររួមទាំងពង្រឹងល Ự ការនាំចូនិងនាំចាញ់ផងដែរ ក្រៅពីនេះលោកមហាម៉េតបានសង្កត់ធ្ងន់ថាស្ថានភាពសេដ្ឋកិច្ចបច្ចុប្បន្នធ្វើបាបយើងខ្លាំងណាស់ប៉ុន្តែយើងមិនឈរនៅស្ងៀមបន្តទៀតឡើយសូមបញ្ជាក់ថាក្រៅពីអាហ្គានីស្ថានរដ្ឋាភិបាលរុស្ស៊ីក៏ទៅប្រតិចោះ កិច្ចប្រំព្រៀងរយៈពេលវែងជាមួយអ៊ីរ៉ង់ផងដែរដើម្បីពង្រឹងវិស័យពាណិជ្ជកម្មនៅក្នុងតំបន់គណៈប្រតិភូខុងឡេចកំពុងតែអនុវត្តដំណកម្មគៀបសង្កត់សេដ្ឋកិច្ចប្រទេសទាំងនេះដោយដែលខ្ញុំបាននិយាយតាំងពីមុនសំគ្រាបផ្ទុះឡើងទៅទៀតថាលោកពូទីនវាយប្រហាអ៊ុយក្រែនអាមេរិកនិងបញ្ការកងកម្លាំងរបស់យើងនៅក្នុងតំបន់អារ៉ាប់ព្រ្លៀមដើម្បីឆ្លើយតបទៅនឹងស្ថានភាពសន្តិសុខថ្មីនៅតំបន់នេះលោកជូបៃដិនបានបន្ទោថាការតាំងចិត្តថ្មីនេះ គឺជាការបដិយុទ្ធសាស្ត្រ360ដឺក្រេរបស់ NATO ដើម្បីប្រឆាំងនឹងការគម្រាមកំហែងនឹងភ ieck ក្រអើតក្រទុំរបស់រុស្ស៊ីគណៈស្ថានភាពនយោបាយក្រែនមិនព្រមទូស្ដារផងនោះហើយភ ieck រុស្ស៊ីនឹង NATO ដែលមានអាមេរិកជាអ្នកដឹកនាំបានខំសម្ញាយសាច់ដុំរៀងៗខ្លួនបែបនេះក្រុមអ្នកវិភាគបានលើកឡើងថា សង្គ្រាមនុយក្លេអាឬសង្គ្រាមលោកលើកទី3ប្រឈមនឹងហានិភ័យផ្ទុះឡើងខ្លាំងណាស់ព្រោះអ្វីដែលគេធ្លាប់គិតថាมันអាចទៅរួចវាបានកើតឡើងរួចបាត់ទៅហើយដោយ Lai ងាកមកមើលស្ថានភាពដកក្ដៅកុកនៅអ៊ុយក្រែនវិញលោកប្រធានាធិបតីវ៉ូឡូឌីមហ្សេឡែនស្គីបានចែករំលែកវីដេអូកាមេរ៉ាសវត្ថិភាពដែលបង្ហាញស្ដាយស្ដែងអំពីផ្សារទំនើបនៅក្នុងទីក្រុងក្រាមិនឈកដែលរងការវាប្រហារដោយគ្រាប់ミស៊ីលកាលពីថ្ងៃច័ន្ទក្រោយរុស្ស៊ីអះអាងថា ខ្លួនมันបានវាប្រหัสសាទំនើបមួយនោះទេពលគឺខ្លួនបានប្រើមីស៊ីលបាញ់កំទេចឃ្លាំងអវុធរបស់អាមេរិកនឹងលោកខាងលិចចំគោដៅហើយអំណាចនៃការផ្ទុះគ្រាប់ក៏បានឆាប់ចេះរីដាដល់ផ្សារទំនើបមួយនេះទៅវិញបើទោះបីជារូស៊ីខំប្រកែកយ៉ាងណាក៏ដោយប៉ុន្តែលោកវ៉ូឡូឌីមៀសាលែនស្គីបានលើកឡើងថាយោងតាមវីដេអូបាល់បង្ហាញថា ហេតុការណ៍រុស្ស៊ីមានចេតនាសម្លាប់មនុស្សឲ្យបានច្រើនតាមដែលអាចធ្វើទៅបានលោកបានប្រាប់ក្រុមប្រឹក្សាអង្គការសហប្រជាជាតិថាលោកប្រធាននាយកបដិពូទីនគឺជាភេរវករហើយលោកក៏បានអំពាវនាវឲ្យបណ្ដាញរុស្ស៊ីចេញពីអង្គការសហប្រជាជាតិនិងជំរុញឲ្យ UN ຈັດវិធានការជាបន្ទាន់ផងដែរដើម្បីបញ្ឈប់ការសម្លាប់រងាមុនពេលដែលសកម្មភាពភេរវកម្មរបស់រុស្ស៊ីរេចរាយដល់10ប្រទេសផ្សេងផ្សេងតទៅទៀតនៅតំបន់អារ៉ាប់និងអាស៊ី ហើយវាជាការពិតដែរឬទេមន្ត្រីចារកម្មកម្ពុលម្នាក់របស់អ៊ុយក្រែនបានលើកឡើងថានៅក្នុងការបង្ហាញដល់គម្រងមួយក្រុមមន្ត្រីចារកម្មនៅក្នុងវិមានក្រំឡាំងបានបង្ហើបថាលោកប្រធាននាយកបដិវឡាឌីពូទីនកំពុងតែតស៊ូនឹងជំងឺដុតធ្ងន់ធ្ងរមួយចំនួនហើយมันអាចរស់រៀនបានយូរតទៅទៀតនោះឡើយនេះមកយងតាមការចេញផ្សាយនៅពេលថ្មីថ្មីនេះដោយគេហៅតំព័របដិមានពិភពលោកដែលមានឈ្មោះថា Insider នៅក្នុងកិច្ចសម្ភារជាមួយនឹងអ្នកសារព័ត៌មាន USA Today កាលពីចុងសប្តាហ៍មុនលោកអដាំស្និទ្ធ eto kirillo បានប្រាប់ថាលោកព្យាករថា2ឆ្នាំទៀតលោកពូទីននឹងទទួលមរណភាពដោយសារតែជំងឺទាំងនេះប៉ុន្តែបើទោះបីជាយ៉ាងណាមន្ត្រីចារកម្មកម្ពុជារបស់អ៊ុយក្រែនរូបនេះមិនបានផ្ដល់ព័ត៌មានជាក់លាក់ដើម្បីគ្រប់គ្រងកាសអាងរបស់ខ្លួននោះឡើយកាលពីខែមុនលោកប៊ូដាណូវបានប្រាប់សារព័ត៌មាន Sky <Sanly> News ថាលោកពូទីនមានជំងឺមហារីកផងដែរ បញ្ហាសុខភាពរបស់លោកវ្លាឌីមៀពូទីនគឺជាប្រតិបត្តិដែលមហាជនចាប់អារម្មណ៍ជាច្រើនឆ្នាំមកហើយជាពិសេសនៅប៉ុន្មានខែចុងក្រោយនេះបន្ទាប់ពីរុស្ស៊ីបើកការឈ្លានពានលើអ៊ុយក្រែនរហូតមានពាក្យចោទប្រកាន់ថាលោកត្រូវបង្ខំចាត់ផ្ទៃអំណាចមួយរយៈដើម្បីជොពិតវះកាត់ខួរក្បាលទៀតផង ប៉ុន្តែវាមានក ्रम ឡាំងបានបដិសេធថាលោកពូទីនមិនបានកំពុងតស៊ូនឹងបញ្ហាជំងឺធ្ងន់ធ្ងរណាមួយឡើយហើយទីបំផុតលោកបានបំបត្តិមន្តិលសង្ស័យទាំងអស់នោះដោយបានបង្ហាញមុខជាសាធារណៈឡើងវិញទាំងនៅមានសុខភាពល្អមើលទៅមាំមួនដូចមុនដដែលសូមបញ្ជាក់ថាទីភ្នាក់ងារសារព័ត៌មាន AFP បានរាយការណ៍ថា ពេលចុងក្រោយដែលវាមានកម្លាំងបញ្ជាក់ថាលោកវ្លាឌីមៀពូទីនមានជំងឺគឺនៅឆ្នាំ2012បន្ទាប់ពីលោកបានបាត់មុខពីកសែភ្នេកមហាជនហើយបានលុបចោលកិច្ចប្រជុំមួយចំនួនទៀតផងនោះសង្គ្រាមនៅអ៊ុយក្រែនបានបង្ហាញអំពីគ្រោះថ្នាក់នៃការពឹងផ្អែកខ្លាំងពេកលើតំណែងនាំច ỉnh ពីរបបកុម្មុនិស្តនេះគឺជាសម្ដីព្រមៀនពីអគ្គលេខាធិការអង្គការ NATO លោកចនស្តេតប៊ឺកកាលពីថ្ងៃអังกฤษអំឡងសិទ្ធិសិទ្ធិសារព័ត៌មាននៅក្នុងទីក្រុងម៉ា дри ដ លោក Stadenburg បានលើកឡើងថាវិធីដែលរុស្ស៊ីកំពុងតែប្រប្រាស់ធម្មពលជាអាវុធក្នុងការបង្ខិតបង្ខំបង្ហាញឲ្យឃើញថាយើងចាំបាច់ត្រូវតែរកវិធីធ្វើយ៉ាងណាកាត់ផ្តាច់អំពីការពឹងផ្អែកទៅលើការគ្រប់គ្រងព្រៃនឹងអូស្មານពីរុស្ស៊ីឲ្យបានឆ្ងាយប្រហែលបំផុតការលើកឡើងរបស់លោក Stadenburg កើតមានឡើងស្របពេលដែលអាមេរិកនិងប្រទេសអារ៉ាប់មួយចំនួនទៀតកំពុងតែថ្លឹងថ្លែងអំពីជំរឿនផ្សេងទៀតនៅក្នុងការស្វែងរកប្រព័ន្ធព្រៃនឹងអូស្មານមកចំនួនប្រទេសរុស្ស៊ីក្នុងនោះមានដូចជា Venezuela និង อิรองประมุกอ,องการนาโตรุมนี้บานมิดประสะัพองได้ถ่า ការដាក់ទណ្ឌកម្មប្រឆាំងនឹងរុស្ស៊ីគឺជាដំណ ্লাই មួយដែលត្រូវតែចំណាយសម្រាប់សេរីភាពបើទោះបីជាការបិទបច្ចុប្បន្នវាមានផលប៉ះពាល់ដល់ទីផ្សារធមពលជាសកលក៏ដោយដោយលោកបានបញ្យល់បន្ទាមថាប្រទេសនានានិងរងតក់ធ្ងន់ធ្ងរជាងនេះប្រសិនបើរលោកពូទីនប្រើកម្លាំងយោធាឆ្លៀនពីប្រទេសអឺរ៉ុបបានសម្ដែងតាមបំណងរបស់លោកនោះខ្លាចគេមិនជឿជាក់បានច្បាស់លោក Stotenberg បានសង្កត់ធ្ងន់ម្ដងទៀតថាវាគឺជាដំណ ্লাই ដែលយើងត្រូវចំណាយសម្រាប់សេរីភាព ប្រទេសទូគីបានសម្ដែងដកវេតូរបស់ខ្លួនចេញហើយជុំវិញសំណើរបស់ហ្វាងឡុងនៅស៊ុយអែតក្នុងការសុំចូលជាសមាជិកនៃបកសម្ព័ន្ធយោធា NATO បន្ទាប់ពីប្រទេសទាំងបីបានព្រមព្រៀងការពិសោធន៍តេស្តរបស់គ្នាទៅវិញទៅមកដោយបញ្ចប់ភាពប្រទែងប្រទើដដ៏ជំរងចម្រាស់អរិយៈពេលជាច្រើនសប្តាហ៍កន្លងមកនេះចាប់ពីពេលនេះទៅមានន័យថាហ្វាងឡុងនៅស៊ុយអែតអាចបន្តដំណើរទៅការដាក់ពាក្យសុំចូលរួមជាមួយអង្គការ NATO បន្តទៅទៀតហើយលោក جون ស្តូទិនវើកអគ្គលេខាធិការអង្គការ NATO បានលើកឡើងថា ຝັງລົງនឹងសួយអែតបដិញ្ញាគមត្រួតទូគីពេញទំហឹងក្នុងការប្រឆាំងនឹងការគំរាមកំហែងទាំងឡាយណាដែលយាយីដល់សន្តិសុខជាតិរបស់ប្រទេសនេះហើយក្រៅពីនេះຝັງລົງនឹងសួយអែតក៏យល់ព្រមធ្វើវិសោធនកម្មច្បាប់នៅក្នុងស្រុករបស់ពួកគេចាត់វិធានការបង្ក្រាបសកម្មភាពរបស់ក្រុមកងជីវពល PKK និងចូលរួមនៅក្នុងកិច្ចប្រជុំព្រៀងជាមួយនឹងទូគីស្ដីអំពីការធ្វើបច្ចុប្បន្នភាពផងដែរ សូមបញ្ជាក់ថាភាពជម្លងចម្រាស់រវាងប្រទេសទាំង៣ត្រូវបានបញ្ចប់បន្ទាប់ពីមានការចរចាគ្នារយៈពេល៤ម៉ោងមុនពេលកិច្ចប្រជុំកម្ពុជារបស់អង្គការ NATO ចាប់ផ្តើមនៅក្នុងទីក្រុង Madrid ដែលជាហេតុធ្វើឲ្យប៉សម្ព័ន្ធយោធាដ៏ធំបំផុតលើโลกមួយនេះដែលមានសមាជិកសរុបចំនួន30នោះមានសាមគ្គីភាពគ្នាតែលើរឿងមួយឡើងនៅក្នុងការប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីលើប្រទេសអ៊ុយក្រែន ឯសាកាជុនរងរបស់រុស្ស៊ីប្រចាំអង្គការសហប្រជាជាតិបានប្រាប់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិកាលពីម្សិលមិញថា អ៊ុយក្រានកំពុងតែត្រូវបានឆ្លាយទៅជាគន់អុកប្រឆាំងរុស្ស៊ីតាមបញ្ជារបស់ប្រទេសលោកខាងលិចមួយចំនួនលោកដេមីត្រីផូលីនយ៉ាសគីបានលើកឡើងថាបណ្ដាប្រទេសលោកខាងលិចកំពុងតែធ្វើឲ្យសង្គ្រាមនៅអ៊ុយក្រានអូបានឡាយពេលវេលាតាមរយៈការផ្គត់ផ្គង់សម្ភារៈដល់ប្រទេសនេះឥតឈប់ឈរនិងកំពុងតែជំរុញឲ្យមេដឹកនាំអ៊ុយក្រានខិតខំបញ្ចេញវហាស័ព្ទប្រឆាំងរុស្ស៊ីដោយមិនព្រមរិះរូសបទយោបាយបញ្ចប់សង្គ្រាមតាមរយៈការអង្គ័យតុកចោចាគ្នាប្រកបដោយជំហរចាស់ដាយ លោក Dimitri Poliansky បានបន្តថាយើងបានចាប់ផ្ដើមប្រតិបត្តិការយោធាពិសេសដើម្បីបញ្ចប់ការបាញ់ផ្លោងលើដំបន់ដនបាពីសំណាក់យោធាអ៊ុយក្រែននិងដើម្បីបញ្ឈប់ការកម្រៀមកំហែងដល់រុស្ស៊ីឬប្រជាជននិភាកខាងត្បូងនិងភីអាគ្នានៃប្រទេសអ៊ុយក្រែនប៉ុន្តែប្រទេសលោកខាងលិចមួយចំនួនបានឆ្លៀតឱកាសយកអ៊ុយក្រែនធ្វើជាកូនអុកដើម្បីប្រឆាំងរុស្ស៊ីទៅវិញ ប man េសកជនរងរបស់រុស្ស៊ីរូបនេះបានបញ្ជាក់ផងដែរថាបើគោដៅទាំងនេះមិនបានសម្រេចប្រតិបត្តិការយោធាពិសេសក៏មិនបញ្ចប់ដែរមន្ត្រីចារកម្មគំពូលម្នាក់របស់អ៊ុយក្រែនបានលើកឡើងថានៅក្នុងការបញ្ជាដល់គម្រោងមួយក្រមមន្ត្រីចារកម្មនៅក្នុងវិមានក្រមឡាំងបានបញ្ហើបថាលោកប្រធាននាយធិបតីវ្លាឌីមៀពូទីនកំពុងតែតស៊ូនឹងជំងឺដ៏ធ្ងន់ធ្ងរមួយចំនួនហើយมันអាចរស់រានបានយូតទៅទៀតនោះឡើយ នេះបើយងតាមការចេញផ្សាយនៅពេលថ្មីថ្មីនេះដោយគេហាក់ទំព័រព័ត៌មានពិភពលោកដែលមានឈ្មោះថា Insider នៅក្នុងកិច្ចសំភារជាមួយនឹងអ្នកសារព័ត៌មាន USA Today កាលពីចុងសប្តាហ៍មុនលោកអដមសនីតូគីរីឡូបានប្រាប់ថាលោកផ្ជាកតាពីឆ្នាំទៀតលោកពូទីននឹងទទួលមរណភាពដោយសារតែជំងឺទាំងនេះ បានតែបើទោះបីជាយ៉ាងណាមន្ត្រីចារកម្មកំពូលរបស់អ៊ុយក្រែនរូបនេះមិនបានផ្ដល់ព័ត៌មានជាក់លាក់ដើម្បីគាំទ្រការអាងអាងរបស់ខ្លួននោះឡើយកាលពីខែមុនលោកប៊ូដាណូវបានប្រាប់សារព័ត៌មាន Sky News ថាលោកពូទីនមានជំងឺមហារីកផងដែរ បញ្ហាសុខភាពរបស់លោកវ្លាឌីមៀពូទីនគឺជាប្រតិបត្តិដែលមហាជនចាប់អារម្មណ៍ជាច្រើនឆ្នាមកហើយជាពិសេសនៅប៉ុន្មានខែចុងក្រោយនេះបន្ទាប់ពីរុស្ស៊ីបើកាឈ្លានពៀនលើអ៊ុយក្រែនរហូតមានពាក្យចោទប្រកាន់អារម្មណ៍ថាលោកត្រូវបង្ខំចាត់ផ្ទៃអំណាចមួយរយៈដើម្បីជොពិតវះកាត់ខួរក្បាលទៀតផង ប៉ុន្តែវាមានកំឡងបានបដិសេធថាលោកពូទីនមិនបានកំពុងតស៊ូនឹងបញ្ហាជំងឺធ្ងន់ធ្ងរណាមួយឡើយហើយទីបំផុតលោកបានបំបត្តិមន្តិលសង្ស័យទៅអស់នោះដោយបានបង្ហាញមុខជាសាធារណៈឡើងវិញទាំងនៅមានសុខភាពល្អមើលទៅមាំមួនដូចមុនដដែលសូមបញ្ជាក់ថាទីផ្នែកងារសារព័ត៌មាន ASP បានរាយការថា ពេលចុងក្រោយដែលវាមានកំឡុងបញ្ជាក់ថាលោកវ្លាឌីមៀពូទីនមានជំងឺគឺនៅឆ្នាំ2012បន្ទាប់ពីលោកបានបាត់មុខពីកសែភ្នែកមហាជនហើយបានលុបចោលកិច្ចប្រជុំមួយចំនួនទៀតផង